OK យើងគេឲ្យរកតម្លៃ x យើងមានឫសការ៉េនៃ4បូកឫស x ស្មើ5យើងធ្វើម៉េចយើងរកតម្លៃអា x នេះឲ្យវាចេញពីឫសមកវាស្មើ5 OK យើងលើកយើងដាក់ឫសការ៉េមើលយើងមើលអានេះគឺមិនឫសការ៉េយើងដាក់ឫសការ៉េខាងនេះមួយតែមកយើងដាក់ចេះយើងដាក់ទៅនេះសេនេះវិញមក4បូកឫស x ស្មើ5យើងដាក់ការ៉េសងខាងទៀតមកព្រោះវាស្មើគ្នាហើយយើងមើលទៅអានេះអានេះសំណួរគ្នាបានវាមិនសល់4បូកឫស x ស្មើ25 5 5ការ៉េមិន25 OK ហើយយើងមើលទៀតអានេះមិនលេខ4ចំនួនគត់អានេះ25មិនចំនួនគត់វាមានចលនា x អីឬ y អីទេយើងបោះ4មកនេះមកយើងវានៅសល់អីសល់ឫស x ស្មើ25នេះមិនសញ្ញាបូកបោះមកវាមិនចេញសញ្ញាដកបាទអឺវាមិនឃើញដក4យើងនេះនៅដដែលឬ x ស្មើ21យើងធ្វើដូចអានេះដែរយើងដាក់ឬការ៉េសងខាងទៀតខ្ញុំទាញយកតែម្ដងវាមិនអានេះវា x ស្មើ21លើកជាការ៉េ OK 21ការ៉េស្មើប៉ុន្មានដាក់មក OK ប៉ុណ្ណឹងចេញចម្លើយមកបាត់ហើយ OK កន្លែងនេះយើង21ការ៉េប៉ុន្មានដាក់មក21ការ៉េមិនអឺដូចជា441ចា441ដល់ពេលអញ្ចឹងយើងទៀងទាត់មកយើងចង់ដឹងខុសឬត្រូវអាហ្នឹងពេលយើងសេប្រឡងយើងបាត់ទៀងទាត់បានដែរដោយសារនេះយើងចំណុចជាប់លើមក4បូកសុគួយໄວតិចស្មើ5យើងចំណុចថា441ចូលមកយើងធ្វើទៅ441មិន21ការ៉េត្រូវស្មើ21ការ៉េយើងដាក់ចេះមកកុំឲ្យច្រឡំវាមិនបាននេះ4បូក21ស្មើ5ហើយវាបាន25ក្នុងឫសការ៉េ5វាមិនស្មើ5ការ៉េ5ការ៉េចេញពីឫសមកមិន5ស្មើ5យើងដាក់ពិតគេជាចុងក្រោយមានអីទេជាតែខ្ញុំពឹងអ្នកនរគ្នាជួយ Subscribe Channel ថ្មីរបស់ខ្ញុំមួយដោយសារសញ្ញាចាស់ខ្ញុំវាខូច OK អរគុណច្រើន។